ជាសង្គមក្នុងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ផូដកាមិននិងជំរះដងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជីទីមិត្តរីឆានេះដែរនេះខ្ញុំមានផូដកាមិនថ្មីមួយទៀតហើយសូមមកជំរាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសែនេះមានចំណងជើងថាលោកសុវណ្ណសខានឹងកូនប្រុសពីរនាក់ទៀតចេញវីដេអូសូមឲ្យគណៈដឹកនាំមេត្តាប្រណីសណ្ដោះដល់កូនខ្លួនគឺលោកសុវណ្ណរិទ្ធីផងចា៎ ចា៎មុននេះជាដកខ្លឹមសារព័ត៌មានសូមបុកម៉ែបងប្អូនជាជា subscribe រូបគណ្ដឹង like និង share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពី channel របស់នាងខ្ញុំផងដែរចា៎ចា៎មុននេះបន្តិចនៅក្នុងករណី Facebook របស់លោកអពុករបស់លោកលោកសុវណ្ណរិទ្ធីបានចេញវីដេអូថាខ្ញុំបាទសុវណ្ណសុខាពិតជាសោកស្ដាយណាស់ចំពោះកំហុសឆ្គងរបស់កូនប្រុសរបស់ខ្ញុំសុវណ្ណរិទ្ធីដោយភាព ក្មេងខ្ចីចំពោះសំណេធ្វើឲ្យមហាជនមានការភ័ន្តច្រឡំចំពោះប្រមុខរដ្ឋាភិបាលខ្ញុំក្នុងនាមជាឪពុកពិតជាមានកំហុសឆ្គងដែលมันបានប្រដៅកូនឲ្យគ្រប់ជ្រុងជ្រោយចាខ្ញុំដឹងថាចំពោះកាអនុវត្តចាត្រឹមត្រូវតាមផ្លូវច្បាប់តែចាសំតោតែក្នុងនាមជាឪពុកខ្ញុំបាទសុំការសម្ដោះប្រណី ពីសំណាក់លោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទុកឱកាសឲ្យកូនប្រុសខ្ញុំបាទធ្វើការកែខ្លួនខ្ញុំនឹងអប់រំកូនមិនឲ្យមានកំហុសឆ្គងចាជាលើកទី2ទេចាដោយភាពល្ងងខ្លៅក្មេងខ្ជិលទៅបណ្ដាលឲ្យមានកំហុសដល់ធ្ងន់ធ្ងរនេះចាចាខ្ញុំសាសពរដំណៀននៃខ្ញុំបានជំរាបជូនសូមអរគុណសូមជំរាបលា